ថ្ងៃនេះអ្នកលក់មកលាយឈុតព្យាបាលសង្វារស្បែកស្ដឹងនិងសរសៃក្រហមជូនបងសម្លាញ់នៅខាងប៉ោយប៉ែតចាដោយសារតែគាត់រវល់ការងារច្រើនពេកចឹងពឹងអ្នកលក់ឲ្យជួយលាយឲ្យអត់បញ្ហាទេអ្នកលក់នេះនោះ ឲ្យជួយលាយឲ្យគឺលាយជូនតាមសំណូមពរបងសម្លាញ់ថ្ងៃនេះអឺខ្ញុំលាយ UV ប្រេងហើយនឹងសេរ៉ូមចូលគ្នាទាំងអស់តែម្ដងចាក់ចូលកឡតែមួយណាអឺសម្រាប់ UV ស្តុកនេះគឺខ្ញុំដាក់ស្តុកថ្មីជូនបងសម្លាញ់តែម្ដងរៀងរៀងបន្តិចណាបងប៉ុន្តែនៅពេលដែលយើងលាបទៅគឺមានសំណើមហើយក៏អូបខ្លាំងហ្មងអឺមួយឈុតនេះគឺធានាជូនបងសម្លាញ់ដឹងឲ្យប្លែកចាឲ្យតែថាធ្វើតាមរបៀបនៃការណែនាំរបស់អ្នកលក់ណាឈុតនេះគឺតម្លៃពេញ38តែខ្ញុំគិតជូនបងសម្លាញ់តែ35ទេចាហើយខ្ញុំធ្វើការលាយចូលកឡតែមួយអញ្ចឹងទៅមាន UV ប្រេងនិងសេរ៉ូមចាក់ចូលគ្នាបែបអញ្ចឹងហើយបន្ទាប់មកទៀតគឺខ្ញុំចាប់ដើមកូរឲ្យសពហើយបងសម្លាញ់អាចមើលនៅក្នុងវីដេអូបានបងសម្លាញ់ដាក់អត់ទាន់ចេះលាយណាសម្រាប់សម្បកដែលខ្ញុំចាក់ហើយគឺខ្ញុំដាក់ផ្ញើទៅគាត់ដែរចាឲ្យគាត់ឃើញនៅពេលដែលបងសម្លាញ់យកទៅលាបហ្នឹងគឺលាបបានពេញទាំងខ្លួនបងសម្លាញ់លាបហើយគឺយើងឃ្លុំស្បែកធម្មតាដូចតែយើងលាបលេដែលធ្វើឲ្យស្បែកសដែរប៉ុន្តែអានឹងអត់ជួយឲ្យស្បែកសទេបងសម្លាញ់វាជាប្រភេទលេសុតលាបទៅធ្វើឲ្យស្បែកភ្លឺថ្លាចេញពីខាងក្នុងចាព្យាបាលសង្វារស្បែកស្អឹងសរសៃខំបានស៊ីផុយហ្មងចាហើយមើលតាលីអញ្ចឹងអត់មានស៊ីសាច់លេភ្ញៀវទេបងសម្លាញ់មានប៉ុណ្ណាគឺដាក់ជូនបងសម្លាញ់ប៉ុណ្ណឹងហើយចំពោះសាច់លេនៅពេលដែលលីហើយបងសម្លាញ់អើយឡើងលមួតហើយក្លិនវិញក៏លក្អូបឈ្ងុយលាបទៅដឹងឲ្យជែកចិត្តតែម្ដងចាអាចទុកចិត្តបាន។